យកទៅដំជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះជួបគ្នាសាជាថ្មីម្ដងទៀតហើយវីដេអូថ្មីថ្ងៃនេះរំលឹកអតីតកាលកាលពីនៅក្មេងៗអញ្ចឹងណាហ្នឹងហើយអត់ដឹងថាបើកាលនៅពីតូចយើងធ្លាប់បានឆ្លងកាត់អ្វីខ្លះអញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយអានេះគឺជាផ្លែច័ន្ទរៃណាពុកម៉ែបងប្អូនខ្លះគេហៅច័ន្ទរៃហើយខ្លះហៅអំពិលបារាំងបើនៅខាងខ្ញុំហៅច័ន្ទរៃអញ្ចឹងណាហ្នឹងហើយបងប្អូនផ្អែមដែរម៉មីខ្ជិះចោលបងផ្អែមដែរហ្នឹងហើយបងប្អូនច័ន្ទរៃហ្នឹងបើសិននៅទុំអញ្ចឹងវាទឹកធ្លាក់មកយើងអាចញ៉ាំអាក្រៅវាបានណាវារាំងផ្អែមតែញ៉ាំច្រើនវាអត់នេះឯងវារាំងកពុលអញ្ចឹងណាហ្នឹងហើយឥឡូវនេះរើសវាបានមកកដប់ធំហើយយើងចាប់ដើមដំហើយឧបករណ៍ដំមានតែដុំថ្មហ្នឹងហើយបងប្អូននឹកឃើញកាលនៅក្មេងៗដើរទៅសាលាអញ្ចឹងណាហ្នឹងហើយពេលមកវិញតាមផ្លូវគឺរើសដាក់កាបូបរើសដាក់កតាបឬក៏ថង់អីចឹងណានៅមកពេលមកដល់ផ្ទះគឺនាំគ្នាដំហើយលីងចែកគ្នាញ៉ាំកាលពីសម័យនៅតូចហ្នឹងគឺអត់សូវមានអីសបោអីញ៉ាំដូចសម័យឥឡូវទេហ្នឹងហើយមានតែឆ្នាំ80 90 70អីទេហើយចំនួនពុកម៉ាក់របស់ខ្ញុំអីទេដែលកាត់ស្គាល់ផ្លែច័ន្ទរៃហ្នឹងហើយដំគឺយើងដាក់វាប្រឈោហ្នឹងហើយបើសិនយើងដាក់កាប៉ែតគឺដំវាចេញក្របទេយើងដាក់រាំងប្រឈោផ្លែវាមកហើយយើងដំផឹងមកគឺស្រួលមែនទែនគឺក្របវាធ្លាក់មកអស់អញ្ចឹងណាហ្នឹងហើយធ្វើដូចខ្ញុំអញ្ចឹងមកព្រោះអីកាលពួកខ្ញុំនៅក្មេងៗគឺរើសមកគឺនាំគ្នាដំហើយត្រឹមបានហើយនាំគ្នាលីងហើយច្រកថងយកទៅសាលារៀនចែកគ្នាញ៉ាំអញ្ចឹងណាហ្នឹងហើយព្រោះអីកាលពីចំណិននៅក្មេងៗក៏អត់សូវសបោអីញ៉ាំច្រើនទេហ្នឹងហើយសុបបីស្វាយទុំវិញក្រោករើសតាំងពីយប់អញ្ចឹងណារំលឹកអតីតកាលលើបន្ទាប់ពីដំហើយបានមួយសន្ទុះក្រោយមកយើងបានក្របដូចជាក្រេះក្រាន់ដែរហ្នឹងហើយយើងប្រមូលវាហើយយើងដាក់ចាប់ដើមលីងចាប់ដើមរែងវាយកអាក្របដែលស្ពោតចេញណាហ្នឹងហើយអាកតិចកទីសបកវាដែលចំណាំងខ្លីអីហ្នឹងណាយើងរែងវារើសវាចេញអស់មកហ្នឹងហើយព្រោះអីពេលយើងយកទៅលីងទៅយើងអាចលីងតង់អាសបកតង់អីវាបានទេព្រោះអីសបកពេលយើងលាងទៅវាសើមទៅពេលណាយើងយកទៅលីងវាជក់ខ្ទះអញ្ចឹងហ្នឹងហើយនេះយើងរែងបានសម្រេចហើយពុកម៉ែបងប្អូនអរគ្នាឥឡូវនេះយើងចាប់ផ្ដើមយកក្របវាហ្នឹងយកទៅដាក់លាងទឹកបាន2-3ទឹកមកហើយបន្ទាប់ពីលាងបាន2-3ទឹកមកយើងលាងហ្នឹងយើងស្រង់អាស្ពោតហ្នឹងវាអណ្ដែតឡើងលើហ្នឹងហើយសបកអីវាហ្នឹងយើងលាងវាឲ្យស្អាតមកហ្នឹងហើយយើងដាក់ស្រង់ដាក់ជាលមកកដប់មកហើយកុំឲ្យវាស្ងួតទឹកពេកដើម្បីយើងយកទៅលីងហើយមុនលីងហ្នឹងយើងចាប់ដើមលាយទឹកអំបិលរបស់យើងមកចិបសិនហ្នឹងហើយកុំលាយច្រើនពេកខ្ញុំលាយហ្នឹងដូចច្រើនជ្រុលអញ្ចឹងណាហ្នឹងហើយដាក់តែមកចិបមកចុងឡាព្រាមកហើយយើងចាប់ដើមបកាត់ភ្លើងមកយើងចាប់ដើមលីងមកហ្នឹងហើយដាក់ខ្ទះយើងហើយរំលីងអាក្របច័ន្ទរៃហ្នឹងហើយដាក់វាតង់នៅសើមណាពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយកុំទុកឲ្យវាស្ងួតពេកព្រោះអីពេលសើមអញ្ចឹងក្របវារាំងមានសំណើមទៅយើងលីងឲ្យវាឆ្អិនបានល្អអញ្ចឹងណាហ្នឹងហើយពុកម៉ែបងប្អូនបងប្អូនណាខ្លះធ្លាប់ញ៉ាំក្របច័ន្ទរៃនឹងនៅតូចដូចខ្ញុំអញ្ចឹងណាហ្នឹងហើយច្បាស់ជារសជាតិផ្លេចមិនបានទេកាលពីនៅរៀននៅតូចអញ្ចឹងណាឥឡូវយើងចាប់ដើមលីងវា
ban mà tu máu khơi tàu về răng tu mà cái pi cái trắng dân chập đơm đạn tật bờ dân trồi đó là người dân chặt chu trồi máu hay dân chập đơm linh cho linh lang cho cô lang cho bò lang oi tật bờ bò dương thấy nâng cái chăn rầy nắng vì chìa trồi này là ngày bằng vốn khơi nhát nơi lực tiền nó về miền so triệt so nắng cứ chỉ triệt tật bờ để dương bán chặt trồi từ là ngày hay dân thơ ca cô linh lần nhập đại sĩ chẳng hạn này gì hay ca linh cọp tràn ray nó đôi chị sơ từ này pe du man pe hay pe dân linh nó công sơ pra phượng khang pe của ấy ca na dân pra phượng khang pe thua oi cọp tràn ray bao dân nó vì ọt chân ban là hay hay bắt tập pe linh ban mà tôm mó cọp tràn ray nóคือvì chặt đâm tục prao đôi dân linh linh sẽ chạy linh bột linh sầu ấy chẳng là ngày hay dân chập đâm lự về phật bị phượng máu hay dân cột về tụng mà tụng là ngày hết ấy ban nhom oi cột ấy bờ mình cột về tế cứ về lột chân cào tè hơi bong ôn ở này là ngày lột lần priệt máu này hay chăn rầy bò dân chân này chặn đặng bên trên bò dân màu là ngày mưa tới cứ tha tận nông chui ngành bên tên hay bong ôn na khác sập sờ rồi chiết chăn rầy nằng chăn rầy nằng cứ vì miền rồi chiết thà tới nhâm tới tí đôi dân nhâm cướp ấy mà giang nằng ngày bụng mày bong ôn lời ní một lụa chun bụng mày bong ôn đặc này tách bong ôn khơi ta nằng cái chai đặt cướp chăn play chăn rầy chẳng thà nhâm nằng nhâm mặt ban để nhâm đặt cướp thì nằng ngày năng ai pluộc hơi chạy chun bong ôn tê sana tây tạt thà thưa hơi bàn pluộc thái trẻ thưa đằng nhâm cơ đằng ọt chẳng á năng aiเป็นจบวิดีโอแต่ตรำนี้ส่งออกคนจราส่งกรบลี้จุบเนี่ยในวิดีโอกรอยคอมเพล็กซ์เซลา follow page บ่ยอมแนะมวยพอนะบองโอนบายบาย